សិស្សបែលធី2185នាក់ចូលរួមកម្មវិធីប្រកួតប្រជែងសំណេរភាសាអង់គ្លេសលើកទី3រាជធានីភ្នំពេញរសៀលថ្ងៃទី26ខែតុលាឆ្នាំ2018សាលាបែលធីអន្តរជាតិបានរៀបចំកម្មវិធីប្រកួតប្រជែងសំណេរភាសាអង់គ្លេសលើកទី3 The Third English Writing Quarter Context Program នៅសាលសហសិក្សានៃសាលាបែលធីអន្តរជាតិឆ្នាំទី9សាខាស្ទឹងមានជ័យក្រមអធិបតីភាពលោកលីប៊ុនឆៃអគ្គនាយករងបែលធីក្រុបនិងជាប្រធានគណៈគ្រប់គ្រងនាយកសាខាតំណាងរបស់ពុះអាយដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលភ្នំពេញនិងជាអគ្គនាយកបែលធីក្រុបតាមរបាយការណ៍លោកច័ន្ទទីតាប្រធានការិយាល័យភាសាអង់គ្លេស ESL បានឲ្យដឹងថាបច្ចុប្បន្នសាលាបែលធីអន្តរជាតិមាន21សាខាក្នុងនោះ19សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានសិស្សកំពុងសិក្សា40,561នាក់ក្នុងគោលបំណងនៃការប្រកួតសំណេរភាសាអង់គ្លេសគឺធ្វើឲ្យសិស្សសានុសិស្សមានភាពក្លាហានហ៊ានបញ្ចេញសមត្ថភាពថ្នាក់ដៃក្នុងការសរសេរភាសាអង់គ្លេសនិងអាចចូលរួមប្រកួតប្រជែងសំណេរជាលក្ខណៈអន្តរជាតិកម្មវិធីសិក្សាផ្នែកភាសាអង់គ្លេស ESL program ត្រូវបានរៀបចំឡើងយ៉ាងសម្រិតសម្រាំងសុទ្ធតែមានមុខវិជ្ជាទំនើបហើយសិស្សភៅសិក្សាត្រូវបានសហការគ្រប់គ្រងដោយក្រុមហ៊ុន Mitchell Hill Education នៅសហរដ្ឋអាមេរិកក្នុងនោះដែរសាលាក៏បានបន្ថែមកម្មវិធីសិក្សាដូចជាចម្រៀងឬនិទានទស្សនវិក្កាមល្បីៗដល់សិស្សគ្រប់កម្រិតចាប់ពី Preschool 1រហូតដល់ Level 12ដើម្បីធ្វើឲ្យសិស្សមានគំនិតថ្មីមានភាពក្លាហានហ៊ានបញ្ចេញយោបល់ចេះវែងញែកនៅពេលបញ្ចប់ Level 12និងមានសមត្ថភាពគ្រប់គ្រាន់ទាំងការនិយាយការស្ដាប់ការអាននិងការសរសេរជាពិសេសទទួលបានពិន្ទុតេស្តអន្តរជាតិ IELTS យ៉ាងតិច 5.5 ឡើងទៅដែលអាចដាក់ពាក្យសុំអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសបានយ៉ាងងាយក្នុងឱកាសនោះផងដែរលោកលីប៊ុនឆៃបានថ្លែងនៅការកោតសរសើរចំពោះបងប្អូនដែលបានខិតខំយកចិត្តទុកដាក់រៀនសូត្រគោរពបទបញ្ជាផ្ទៃក្នុងរបស់សាលាបានល្អមានវិន័យល្អនិងសីលធម៌ល្អមិនបង្កឲ្យមានផលប៉ះពាល់ដល់គ្រួសារនិងសង្គមរហូតដល់បានជ័យលាភីនាពេលនេះលោកលីប៊ុនឆៃក៏បានបន្ថែមទៀតថាសិស្សដែលសិក្សាភាសាអង់គ្លេសទាំងអស់នៅពេលបញ្ចប់កម្រិតទី12 Level 12 សាលានឹងរៀបចំឲ្យប្រឡងតេស្តអន្តរជាតិ IELTS ហើយសិស្សដែលទទួលបានពិន្ទុចាប់ពី 6.5 ឡើងទៅនឹងទទួលបានអាហារូបករណ៍ 100% សិក្សានៅសាកលវិទ្យាល័យ Belty អន្តរជាតិរយៈពេល4ឆ្នាំចំណែកឯសិស្សទទួលបានពិន្ទុចាប់ពី 7.5 ឡើងទៅនឹងទទួលបានអាហារូបករណ៍អុកញ៉ាលីឆេទៅសិក្សានៅក្រៅប្រទេសផងដែរដោយឡែកសាកលវិទ្យាល័យ Belty អន្តរជាតិក៏មានកម្មវិធីសិក្សាជាភាសាជាតិនិងអន្តរជាតិដែលកម្មវិធីសិក្សាអន្តរជាតិគឺបង្រៀនផ្ដោតទៅលើភាសាអង់គ្លេស 100% ជាកម្រិតអន្តរជាតិដើម្បីធ្វើឲ្យសិស្សមានទំនាក់ទំនងល្អនឹងគ្នាពីសាលារហូតដល់សាកលវិទ្យាល័យនៅថ្នាក់បរិញ្ញាបត្រថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់និងថ្នាក់បណ្ឌិតសាកលវិទ្យាល័យក៏បានបើកកម្មវិធីសិក្សាជាភាសាជាតិដោយបង្រៀនជាពីរភាសាគឺភាសាខ្មែរនិងភាសាអង់គ្លេសដើម្បីធ្វើយ៉ាងណាឲ្យសិស្សនិស្សិតបែលធីទទួលបាននៅចំណេះដឹងទាំងភាសាជាតិនិងអន្តរជាតិនិងផ្ដល់ភាពងាយស្រួលជូនដល់សិស្សនិស្សិតក្នុងការទំនាក់ទំនងរវាងជាតិនិងអន្តរជាតិដែលជាឱកាសក្នុងការប្រកបអាជីវកម្មផ្ទាល់ខ្លួនដោយជោគជ័យនិងក្លាយជាសហគ្រិនភាពដ៏ល្បីក្នុងពេលអនាគតជាទីបញ្ចប់លោកលីវុនឆៃអគ្គនាយករងបេលធីក្រុបនិងជាគណៈគ្រប់គ្រងនាយកសាខាក៏បានប្រគល់មេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធនិងរង្វាន់លើកទឹកចិត្តជូនដល់សិស្សជ័យលាភីកម្រិតទី5ទី8និងទី11និងទី12ចំនួន12នាក់ផងដែរ